មន្ត្រីតបអការរុស្ស៊ីធ្វើទស្សនកិច្ចនៅមីយ៉ាន់ម៉ាគណៈប្រតិភូរដ្ឋាភិបាលបង្កើតការពិប្រាជ្ញា ចុងពេលមានការកណ្តាលនៃការវិប្រហាតាមអាកាសរបស់យោធានៅក្នុងដំបន់ជលចិត្តភេតិចក៏ដូចជាដំបន់សា ਗੇ ងនិងម៉ាកៅគណៈប្រតិភូរុស្ស៊ីដែលមានអ្នកបាក់យន្តហោះកំពុងតែធ្វើទស្សនកិច្ចនៅប្រទេសនេះនេះបងយងតាមការចែងផ្សាយរបស់សារព័ត៌មាន The Irravade គណៈប្រតិភូរុស្ស៊ីដែលមានសមាជិក24នាក់បានទៅដល់ទីក្រុងមန္ដាលេចាប់តាំងពីថ្ងៃទី28ខែមករាអាកាសយានិករុស្ស៊ីបានទៅទស្សនាប្រទេសមីយ៉ាម៉ាជាញឹកញាប់ដើម្បីផ្តល់ការបដិបដាលអាកាសយានិក ចោក៏ដោយជាការថែរសានឹងធ្វើឲ្យប្រសាឡើងនៅយន្តហោះនៅមូលដ្ឋានតបអាកាស Maclela នៅក្នុងដំបាន Mandalay វាមានចម្បាសទេថាតើដំណើរទស្សនកិច្ចចុងក្រោយរបស់អ្នកការទូតរុស្ស៊ីគឺសម្រាប់គូបំងដូចគ្នាឬក៏យ៉ាងណានោះទេអ្នកការទូតរុស្ស៊ីបានមកដល់ស្រុកពេលដែលរបបយោធាកំពុងទៅប្រហារតាមអាកាសញឹកញាប់កាន់តែខ្លាំងឡើងលើអង្គការប្រដាប់អាវុធចិត្តភៀតតិចដែលកំពុងតែប្រយុទ្ធដើម្បីស្វ័យភាពនិងលើក្រុមកងកម្លាំងការប្រជាជននៅក្នុងស្រុកដែលកាត់ឡើងក្រោយរដ្ឋប្រហារយោធាកាលពីឆ្នាំមុនដំណើរទស្សនកិច្ចនេះក៏ស្របពេលដែល ការវិប្រហាលើផ្ទះរបស់អាកាសយានិករបបយោធាមីយ៉ាន់ម៉ាដែលត្រូវបានគេចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនឹងការវិប្រហាតាមអាកាសអ្នកនាំពាក្យរបបលោកឧត្តមសេនីយ៍សៅមានទុនបាននិយាយខាងពិខែសិហាឆ្នាំមុនថាទំនាក់ទំនងទ្វីបភីគីរបស់មីយ៉ាន់ម៉ាជាមួយនឹងរុស្ស៊ីបានឈានដល់កម្រិតថ្មីមួយចាប់តាំងពីរបរហារុស្ស៊ីបានទូនាទីជាផ្នែកកណ្ដាលនៅក្នុងប្រព័ន្ធការការពារដែនអាកាសរបស់មីយ៉ាន់ម៉ាបន្តពីចិន រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីសៃ გუ បានទៅបំពេញទស្សនកិច្ចនៅមីយ៉ាន់ម៉ាប៉ុន្មានថ្ងៃមុនរាប់ប្រហារហើយបានសន្យាថានឹងលូកសពីបុត្រការពីផ្នែកអាកាសទៅ10ប្រទេសមីយ៉ាន់ម៉ានៅក្នុងអំឡុងដំណើរទស្សនកិច្ចរបស់លោកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកអេលិចសាន់ដឺរហ្វូមីនបានចូលរួមគបួននឹងハイទីវីកង កម្លាំងប្រដាប់អាវុធរបស់មីយ៉ាន់ម៉ានៅក្នុងទីក្រុង Naphaidau ក្នុងខេត្តមីនីងយោធាមីយ៉ាន់ម៉ាបានបញ្ជូនយន្តហោះពហុទួណេទី MiG 29និង Su-30 យន្តហោះវឹកហាត់130និងយន្តហោះប្រយុទ្ធធុនស្រាល A-29 ដឹកជញ្ជូន Mi-17 និង A-24 ពីប្រទេសរុស្ស៊ីសារព័ត៌មានអមរេចមិនអាចផ្ទៀងផ្ទាត់ការដកទ័ពរុស្ស៊ីនៅជិតព្រំដែនអ៊ុយក្រែនបាននោះទេ ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីថ្ងៃអង្គារទី15ខែកុម្ភៈថាលោកស្វាគមន៍ការសន្ទនាផ្នែកសន្តិសុខជាមួយនឹងលោកខាងលិចហើយយោធារបស់លោកបានរីករាយពីការដកទ័ពមួយចំនួនចេញពីជិតព្រំដែនអ៊ុយក្រែនប៉ុន្តែប្រធានាធិបតីអាមេរិកលោក Joe Biden បាននិយាយថាសារអាមេរិកមិនអាចផ្ទៀងផ្ទាត់ការអ້າງរបស់រុស្ស៊ីបានទេហើយថាការឈលៀនពៀននៅតែជាលទ្ធភាពអាចកើតឡើងលោក Putin បាននិយាយថាលោកមិនចង់មានសង្រ្គាមទេហើយនឹងពឹង អាយទៅលើការចរចានៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់លោកដើម្បីលោកបំបត្តិឱកាសណាមួយដែលអ៊ុយក្រែនអាចចូលរួមជាមួយនឹង NATO នៅថ្ងៃណាមួយបានក្នុងពេលជាមួយគ្នានេះលោកមិនបានប្រាជ្ញាចិត្តនៅក្នុងការដកទ័ពទាំងស្រុងនោះទេដោយនិយាយថាច umn ាត់ការបន្តពលរបស់រុស្ស៊ីនៅក្នុងការប្រឈមមុខដាក់គ្នានិងអាស្រ័យទៅលើរបៀបដែលស្ថានភាពវិវត្តនៅក្នុងសន្តរកថានៅអាស័យតវិមានលោក Biden បាននិយាយថាសារុអាមេរិកនឹងបន្តផ្តល់គ្រប់ឱកាស ដល់ផ្នែកការទូតដើម្បីទប់ស្កាត់ការឈ្លានពានរបស់រុស្ស៊ីប៉ុន្តែលោកបានបញ្ចេញសម្លេងសង្ស័យពីចេតនារបស់ទីក្រុងមូស្គូលោកបៃដិនក៏បាននិយាយដែរថាសារអាមេរិកនិងសម្ពន្នាការរបស់ខ្លួននឹងមិនលះបង់គោលការណ៍ជាមូលដ្ឋាននោះទេដើម្បីជាការគោរពដល់អធិបតេយ្យភាពរបស់អ៊ុយក្រែនលោកបៃដិននិយាយថាផ្លូវពីរនៅតែបើកចំហប៉ុន្តែកុំឲ្យមានការငឿងឈ្ងល់ប្រសិនបើរុស្ស៊ីប្រតិបត្តិការបំភៀនដោយឆ្លៀត ពីអ៊ុយក្រែនប្រទេសដែលមានទំនួលខុសត្រូវជុំវិញពិភពលោកនឹងមិនស្ទាក់ស្ទើរនៅក្នុងការឆ្លើយតបនោះទេប្រសិនបើយើងមិនការពារសេរីភាពដែលកំពុងមានហានិភ័យនាពេលបច្ចុប្បន្ននេះយើងប្រកាសជានឹងបាត់បង់នូវដំណ ্লাই ដ៏ធ្ងន់ធ្ងរនៅថ្ងៃស្អែកការសន្យាដកទ័ពរបស់លោកពូទីនបានឲ្យទីផ្សារពិភពលោកមានភាពធុស្រាលដែលបានឈានដល់មាត់ជ្រោះចំពេលមានភាពតានតឹងនៅលោកខាងកើតនិងខាងលិចដ៏អាក្រក់បំផុតនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍ទីក្រុងវ៉ា សន្តោននឹងសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួននៅតែប្រុងប្រយ័ត្នដោយនិយាយថាពួកគេចង់ឃើញផតាងនៃការដកទ័ពរបស់រុស្ស៊ីលោក Biden និយាយថាកងទ័ពរុស្ស៊ីចំនួន150000នាក់ឥឡូវនេះបានប្រមូលផ្តុំនៅទឹកអ៊ុយក្រែននិងនៅក្នុងប្រទេស Belarus ដែលកាត់ឡើងលើពីការបាញ់ស្មារតរបស់សហរដ្ឋអាមេរិកកាលពីមុនចំនួន130000នាក់លោក Biden បាននិយាយថាការអះអាងរបស់រុស្ស៊ីថាខ្លួនដកទ័ពចេញជារឿងល្អប៉ុន្តែយើងមិនទាន់បានផ្ទឿងពតនោះទេជាការពិតអ្នក ភិករបស់យើងបង្ហាញថាពួកគេនៅតែស្ថិតនៅក្នុងស្ថានភាពគម្រាមកំហែងខ្លាំងដដាលលោក Elon Musk បរិច្ចាគភាគហ៊ុន Tesla 5.7ពាន់លានដុល្លារដល់អង្ការសប្បុរសធម៌ នាយកប្រតិបត្តិក្រុមហ៊ុន Tesla លោក Elon Musk បានបរិច្ចាគភាគហ៊ុនរបស់ក្រុមហ៊ុនប្រហែល5លានភាគហ៊ុនដែលមានតម្លៃប្រហែល5.7ពាន់លានដុល្លារដល់អង្គការអសរដ្ឋ Diamond បញ្ចេញឈ្មោះការពីខែវិច្ឆិកានេះបើយោងតាមឯកសារច្បាប់មួយឯកសារទឹកគណគណៈកម្មាធិការមូលលបាត់អាមេរិកបាននិយាយថាភាគហ៊ុននេះត្រូវបានបរិច្ចាគពីថ្ងៃទី19ខែវិច្ឆិកាដល់ថ្ងៃទី29ខែវិច្ឆិកាការពីចុងខែតុលានៅលោក Elon Musk ដែលជាមហាសិទ្ធិមានបំផុតរបស់ពិភពលោក បានបង្ហោះតាមលើ Twitter ថាលោកនឹងលក់ភេហ៊ុន Tesla ចំនួន6000លានដុល្លារហើយផ្ដាល់ប្រាក់ឲ្យទៅអង្គការកម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិប្រសិនបើអង្គការនេះអាចពិពណ៌នាពីរបៀបដែលលុយនេះអាចជួយដោះស្រាយបញ្ហាអត់ឃ្លាននៅលើពិភពលោកបាន ប៉ុន្តែឯកសារនេះมันបានប្រាប់ថាអ្នកទទួលជំនឿណាននោះទេលោកដេវីតប៊ីស្លីជានាយកប្រតិបត្តិអង្គការ WFP បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាអង្គការមិនទាន់ទទួលបានអ្វីពីលោកអ៊ីឡុនមាសនៅឡើយនោះទេលោកប៊ីស្លីបាននិយាយថាមានមនុស្សរាប់លានអ្នកនៅជុំវិញពិភពលោកកំពុងតែស្ថិតក្នុងភាពអត់ឃ្លាន ថាតើអង្គការ WWF បន្តធ្វើបានប្រាក់ណាមួយហើយឬនៅនោះគឺមិនទាន់ដឹងនោះទេប៉ុន្តែខ្ញុំពិតជារំភើបណាស់ដែលបានទទួលដំណឹងថាលោក Elon Musk បានចូលរួមចំណាយនេះគឺជាជំហានដំបូងដ៏អស្ចារ្យបំផុតអ្នកជំនាញអសបកាបំពល់បរិស្ថានបង្កឲ្យស្លាប់ច្រើនជាង COVID-19 សកម្មភាពបន្តចាំបាច់ត្រូវតែធ្វើឡើង របាយការណ៍បរិស្ថានរបស់អង្គការសហប្រជាជាតិដែលបានផ្សាយចេញតាមភាសាអង់គ្លេសទី15ខែកុម្ភៈបាននិយាយថាការបំពុលដោយរដ្ឋនានានិងក្រុមហ៊ុនកំពុងរួមចំណែកដល់ការឆ្លាក់ទូទាំងពិភពលោកច្រើនជាងជំងឺកូវីដ -19 ដោយអំពាវនាវឲ្យមានសកម្មភាពជាបន្តនិងពោពេញទៅដោយមតិចតាដើម្បីហាមឃាត់សារធាតុគីមីពុលមួយចំនួនរបាយការណ៍នេះបាននិយាយថាការបំពុលពីរឆ្នាំសម្រាប់សំណល់ឥដ្ឋផ្លាស្ទិកនិងកាកសំណល់អេເລັກត្រូនិកកំពុងបង្កឲ្យ នៃការរំលោភសិទ្ធិរបស់មនុស្សយ៉ាងធ្ងន់ធ្ងរក៏ដូចជាការស្លាប់មូនអាយុយ៉ាងតិច9លាននាក់ក្នុងមួយឆ្នាំហើយបញ្ហានេះភ្នាក់ងារចរន្តត្រូវបានគេមើលរំលងយោងតាម website ប្រម៉ូល តណនី Worldometer បានឲ្យដឹងថាមេរោគកូវីដ -19 បានបណ្តាលឲ្យមនុស្សស្លាប់ជិត5.9លាននាក់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិលោក David Roy បានសន្និដ្ឋានថាវិធិសាស្រ្តបច្ចុប្បន្ននៅក្នុងការគ្រប់គ្រងហានិភ័យដែលបង្កឡើងដោយការពុលនិងសារធាតុពុលត្រូវបានប្រជាជាតិយ៉ាងច្បាស់ក្រឡែតជាហេតុបណ្តាលឲ្យមានការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនៃសិទ្ធិទទួលបានបរិស្ថានស្អាតសុខភាពស្អាតនិងនិរន្តរភាពក្រោយមកលោកបាន ដែលនៅក្នុងបទសម្ភាសន៍មួយថាខ្ញុំគិតថាយើងមានកាតព្វកិច្ចក្រមសិលធម៌ហើយឥឡូវនេះកាតព្វកិច្ចផ្លូវច្បាប់ដើម្បីធ្វើឲ្យប្រសើរឡើងដោយមនុស្សទាំងអស់នេះដោយក្រុងនិងបង្ហាញនៅខែក្រោយនៅក្រមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលបានប្រកាសបរិស្ថានស្អាតជាមនុស្សស្អាតឯកសារនេះត្រូវបានបង្ហោះនៅលើ website របស់ក្រុមហ៊ុនប្រឹក្សា ន <Nee kilowat universal movement> <Nee> េះកាលពីថ្ងៃអង្គារឯកសារនេះជំរុញឲ្យមានការហាមប្រាមលើសារធាតុគីមី Polyphloralkil និង Perfluoralkil ដែលជាសារធាតុពុលផលិតដោយមនុស្សប្រើនៅក្នុងផលិតផល គ្រួសារដូចជាផ្ទះមិនស្្អិតដែលត្រូវបានផ្សារភ្ជាប់ទៅនឹងជំងឺមហារីកនិងត្រូវបានដាក់ឈ្មោះថាសារធាតុគីមីជារៀងរហូតព្រោះវាមិនងាយបំបែកនោះទេអែកសានេះក៏ស្វែងរកការលាងសម្អាតកន្លែងបំពល់ទាំងនេះផងដែរហើយនៅក្នុងករណីធំធងគឺផ្លាស់ទីសហគមន៍រងផលប៉ះពាល់ដែលភិកច្រើននៃពួកគេគឺក្រីក្របាត់បង់ឱកាសនិងជាជនជាតិដើមភាគតិចចេញពីអវ័យដែលគេហៅថាតំបន់លះបងសម្រាប់បរិស្ថាន តំណាងរាស្រ្តបដិជនបញ្ជាឲ្យហុងកុងដោះស្រាយកម្ពស់ការងារនៃការឆ្លងកូវីដ19តាមក្របមជួបបានទាំងអតីតតំណាងរាស្រ្តបដិជនលោកស៊ីជិនភីងបានអំពាវនាវឲ្យប្រោសប្រាសក្របមជួបបានដែលចាំបាច់ដើម្បីគ្រប់គ្រងការផ្ទុះកូវីដ19នៅហុងកុងវាជាអន្តរកម្មដ៏ផ្ទាល់មនធម្មតាមួយដែលបានធ្វើឲ្យក្រមនេះដឹងនាំនៅទីក្រុងរបស់ចិនមួយចំនួននេះពីបាននៅក្នុងការ ng េចចេញពីគោលនយោបាយកូវីដ0របស់ចិនខាងណាកាសែតរ៉តវិនវេប៊ូ បានព្រីការការពីថ្ងៃពុធទី16ខែកុម្ភៈថាលោកស៊ីបាននិយាយថារដ្ឋាភិបាលរបស់នយោបាយប្រតិបត្តិហុងកុងលោកស្រីការីឡាំបានຈັດទុកការធ្វើឲ្យស្ថានភាពកូវីដ19និងការឡើងវិញជាអតិភិបរបស់ខ្លួនសានីនេះត្រូវបានផ្សព្វផ្សាយមួយថ្ងៃក្រោយពីលោកស្រីឡាំបាននិយាយថាលោកស្រីមានភានិកាកបិទគប់ទីក្រុងទូបីជាលោកស្រីទទួលស្គាល់ថាកํานាននៃការឆ្លងបច្ចុប្បន្នកំពុងតែធ្វើឲ្យហួសសមត្ថភាពមន្ទីពេទ្យក្តៅយោងតាមកាសែតរដ្ឋកាន់លើលោកស៊ីបាននិយាយថារដ្ឋាភិបាល ហុងកុងត្រូវតែទទួលខុសត្រូវជាចម្បងដើម្បីរក្សាស្ថិរភាពនិងគ្រប់គ្រងជំងឺឆ្លងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដោយប្រមូលគ្រប់ធនធានចាំវិធីនៃការចាំបាច់ទាំងអស់ដើម្បីធានាសុខភាពនិងសុខភាពល្អរបស់អ្នកហុងកុងទាំងអស់ ប្រមទាំងធានាស្ថិរភាពសង្គមហុងកុងកាសែតបាននិយាយទីថាលោកស៊ីបញ្ជាឲ្យឧបនាយករដ្ឋមន្ត្រីហានចាងដែលដឹកនាំគណៈកម្មាធិការបកកុម្មុនិស្តសម្រាប់ហុងកុងឲ្យបញ្ជូនប័ណ្ណបញ្ជារបស់លោកទៅកាន់រដ្ឋាភិបាលហុងកុងសូមបញ្ជាក់ផងដែរថាចំនួនឆ្លងកូវីដ19ប្រចាំនៅហុងកុងបានហក់ឡើងខ្ពស់2000នាក់ចូលដំបូងនៅការពេលថ្ងៃច័ន្ទនិង1000 919អ្នកកាលពីថ្ងៃអង្គារនំឲ្យប្រព័ន្ធសុខាភិបាលរបស់ទីក្រុងនេះរងសម្ពាធយ៉ាងខ្លាំងដោយមន្ទីរពេទ្យខ្លះអោះបន្ទុកដាក់អ្នកជំងឺ Covid-19 និងបង្ខំដាក់អ្នកជំងឺនៅតាមច្រកចូលក្មេងអាយុ3ឆ្នាំនិងយាយអាយុ100ឆ្នាំបានស្លាប់ដោយ Covid-19 នៅហុងកុងនៅពេលជាង4000អ្នកទៀតបានឆ្លង ក្មេងស្រីអាយុ3ឆ្នាំមេញនិងស្ត្រីអាយុ100ឆ្នាំម្នាក់បានក្លាយជាជនរងគ្រោះដល់ជីវិតចុងក្រោយពីជំងឺកូវីដ -19 នៅហុងកុងដែលកំពុងជួបការផ្ទុះកូវីដ -19 ដ៏គួរឲ្យខ្លាចរដ្ឋាភិបាលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃពុធថាក្មេងស្រីបានស្លាប់ការពេលល្ងាចថ្ងៃអង្គារទី15ខែគຸមី សិក្ដីថ្លែងការណ៍ក៏បាននិយាយថាស្ត្រីអាយុ100ឆ្នាំម្នាក់ដែលបានមានជំងឺរ៉ាំរ៉ៃជាប់ខ្លួនក៏បានស្លាប់ដោយកូវីដ -19 ផងដែរអ្នកទាំងពីរជាជនរងគ្រោះដោយកូវីដអាយុតិចនិងចរិតបំផុតនៅក្នុងការផ្ទុះកូវីដ -19 នៅក្នុងសហគមន៍នេះពេលបច្ចុប្បន្នការស្លាប់ខ្មែងនេះកើតឡើងចំពេលមានកํานានក្នុងការឆ្លងកូវីដ -19 នៅក្នុងចំណោមមនុស្សវ័យក្មេងនិងបារម្ភអំពីហានិភ័យនៃការកើតជំងឺកូវីដធ្ងន់ធ្ងរនៅក្នុងចំណោមពួកគេដោយសារមាន ទនបានទទួលវ៉ាក់សាំងកាពីទោះជាចំនួនឆ្លងសរុបនៅហុងកុងធៀបទៅនឹងការឆ្លងនៅកន្លែងផ្សេងៗតែអត្រាចាក់វ៉ាក់សាំងកូវីដ19នៅក្នុងចំណោមមនុស្សចាស់នៅទាបហើយអាជ្ញាធរទើបអនុញ្ញាតឲ្យចាក់វ៉ាក់សាំងកាពីជំងឺនេះសម្រាប់ក្មេងអាយុ12ឆ្នាំឡើងទៅផងនោះទោះជាយ៉ាងណាក្មេងអាយុ3ឆ្នាំឡើងអាចទទួលវ៉ាក់សាំង Sinovac ចាប់តាំងពីថ្ងៃអង្គារម្សិលមិញបន្ទាប់ពីអាជ្ញាធរបន្តទៀត អាយុអ្នកអាយុទទួលចាក់វ៉ាក់សាំងការស្លាប់ក្មេងអាយុ3ឆ្នាំនេះកើតឡើងក្រោយការស្លាប់ក្មេងប្រុសអាយុ4ឆ្នាំម្នាក់ដោយជំងឺឆ្លងនេះផងដែរនៅហុងកុងសូមបញ្ជាក់ថាស្ថានភាពរស់នៅណានតានតាប់របស់អ្នកនៅហុងកុងងាយនឹងបង្កការឆ្លង virus Omicron ណា នៅថ្ងៃពុធទី16ខែកុម្ភៈនេះហុងកុងបានប្រកាសរកឃើញអ្នកឆ្លងអ្នកឆ្លងថ្មីយ៉ាងតិច4200អ្នកនិងជាង3000អ្នកទៀតត្រូវបានដេញវិជំនមានដំណាក់ការដំបងដែលជាចំនួនឆ្លងកើនឡើងជា5ធៀបទៅនឹងមួយថ្ងៃមុននេះ សមត្ថភាពធ្វើតេស្តរួមទាំងមន្ទីរពេទ្យរបស់ទីក្រុងនេះបានមានកម្រិតនឹងកំពុងរងសម្ពាធខ្លាំងដោយអ្នកសង្ស័យនិងអ្នកកើតកូវីដ -19 ទៅរងចាំនៅក្នុងជួរដវែងដើម្បីចូលពិនិត្យនិងព្យាបាលបើតាមសារព័ត៌មានមូលដ្ឋានអ្នកជំងឺកូវីដ -19 កំពុងរងចាំចូលជួរពេទ្យឥឡូវកើនដល់ប្រមាណ12000អ្នក ប្រឈមនឹងស្ថានភាពអាសនបែបនេះប្រធានាធិបតីចិនលោកស៊ីជីនពីងបានអំពាវនាវឲ្យប្រើប្រាស់គ្រប់មធ្យោបាយចាំបាច់ដើម្បីគ្រប់គ្រងការផ្ទុះកូវីដ -19 នៅហុងកុងលោកបាននិយាយថារដ្ឋាភិបាលហុងកុងត្រូវតែតតួលខុសត្រូវជាចម្បងដើម្បីរក្សាស្ថានភាពនិងគ្រប់គ្រងជំងឺឆ្លងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដោយប្រមូលគ្រប់ធនធានចាត់វិធានការចាំបាច់ផ្សេងៗដើម្បីធានាសុខភាពនិងសុខភាពរបស់អ្នកហុងកុងទាំងអស់ព្រមទាំងធានាស្ថិរភាពសង្គមហុងកុង លោកស៊ីបញ្ជាឲ្យនាយករដ្ឋមន្ត្រីហានចាងដែលដឹកនាំគណៈកម្មាធិការប៉ាគូមីសម្រាប់ហុងកុងឲ្យបញ្ជូនប័ណ្ណបញ្ជាឲ្យលោកទៅកាន់រដ្ឋថាភិบาลហុងកុងស្នងការប៉ូលីសរដ្ឋធានីអូតាវ៉ាលិលេងចេញពីតំណែងដោយមិនអាចបំបាយក្រុមប៉តិកោរដ្ឋយន្តបានស្នងការប៉ូលីសរដ្ឋធានីអូតាវ៉ាប្រទេសកាណាដាបានប្រកាសលិលេងចេញពីតំណែងក្រោយរងការិយគុនយ៉ាងខ្លាំងដោយមិនអាចបំបាយវងប៉តិកោរដ្ឋយន្តបាន ធ្វើឲ្យប្រពយយ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋស្នងការប៉ូលីសអូតាវ៉ាលោកផាធើស្លូលីនៅថ្ងៃទី15ខែគំភៈបានប្រកាសថាចាប់តាំងពីបាតុកម្មបានកើតឡើងខ្ញុំបានធ្វើក្រុមយ៉ាងដើម្បីរសានទីក្រុងអូតាវ៉ាឲ្យមានសុវត្ថិភាពនិងបញ្ចប់វិវាទដោយការធ្វើបាតុកម្មមិនធ្លាប់មានពីមុនមកស្នងការប៉ូលីសទីក្រុងអូតាវ៉ាលោកផាធើស្លូលីបានទទួលការត្អូញត្អែរយ៉ាងខ្លាំងពីមហាជនរសានតែមិនអាចបំបែកក្រុមបាតុកម្មនៅរដ្ឋធានីអូតាវ៉ាប្រជាជននិងកតតបកិច្ច វត្តសੰខក្រមបតិកកក្បូរយុនសេរីបានបដផ្លូវសំខាន់សំខាន់នៅក្នុងទីក្រុងពលរដ្ឋបានຈັດទុកថានេះជាសកម្មភាពដណ្ដើមគ្រប់គ្រងទីក្រុងតមូលពលរដ្ឋຈັດទុកសកម្មភាពធ្វើបាតកម្មគឺជាការគម្រើសគំហេងដល់ការរណៃរបស់ប្រជាពលរដ្ឋដោយក្រមបតិកករយុនបានស៊ីផ្លេនិងបាញ់កំច្រូចពេញមួយយប់មនុស្សជាច្រើនបានចោទសួរថាហេតុអ្វីបានជាកម្លាំងប៉ូលីសមិនអាចបំបែកវងបតិកករយុនបានការពិដាំសប្តាហ៍កាលមុននេះនាយករដ្ឋមន្ត្រីចស្ទីនរដូបានអានដឺវ៉ាត ច្បាប់ក្រមមានអាសន្នដើម្បីបញ្ជូនកម្លាំងតាហានទៅជួយបំបែកក្រុមប៉តិកោរថយន្តចំនួនឆ្លង Covid-19 នៅករេខាំងត្បូងឡើងដល់ជាង90,000អ្នកជាលើកដំបូង ការឆ្លងកូវីដ -19 នៅកូរ៉េខាងត្បូងកើនដល់កម្រិតខ្ពស់បំផុតជាថ្មីគឺលើ90000អ្នកជាលើកដំបូងជំរុញឲ្យ virus កោអូមីក្រុនដែលនាំឲ្យចំនួនឆ្លងប្រចាំថ្ងៃកើនទ្វេដងតែនៅក្នុងរយៈពេលមួយសប្តាហ៍ការឆ្លង9443អ្នកសម្រាប់ថ្ងៃអង្គារតំណាងឲ្យការកើនឡើងយ៉ាងគំហុកពីចំនួនឆ្លងខ្ពស់បំផុតពីមុនចំនួន57177អ្នកដែលត្រូវបានរកឃើញការពីរមួយថ្ងៃមុនដោយសារ ឬឆ្លងរៀនដាល់ពៀពេញវិស័យធុរកិច្ចនិងសង្គមការប្រកួតកីឡាបាល់អោ ផ្នែកបរិសុទ្ធថ្នាក់ជាតិនៅថ្ងៃពុធទី16ខែកុម្ភៈត្រូវបានផ្អាកបន្ទប់ពីកីឡាករមួយចំនួនតេស្តវិជ្ជមានកូវីដ19កីឡាករបាល់អបកូរ៉េបានផ្អាកការប្រកួតផ្នែកបរិសុទ្ធបន្ទប់ពីផ្អាកការប្រកួតផ្នែកនរីការពីសប្តាហ៍មុនក្រោយពីកីឡាករនិងបុគ្គលិកជាង10នាក់កើតកូវីដ19សរុបចាប់តាំងពីជំងឺនេះលិចមុខមកកូរ៉េខណ្ឌត្បូងបានរកឃើញអ្នកឆ្លងជំងឺកូវីដ19ជាង1លាន552851នាក់ តែចំនួនស្លាប់នៅទាបគឺ7202នាក់ទោះជាការฉลองការឡើងខ្លាំងនាយករដ្ឋមន្ត្រីគឹមប៊ូជុងកំពុងពិចារណាបន្ធូរបន្ថយការរឹបបន្តឹងតែងប្រឆាំង COVID-19 រួមមានគុំរៀមគោចម៉ោង9យប់សម្រាប់ភោជនីយដ្ឋានហាងកាហ្វេនិងបារព្រមទាំងបម្រាមជួបជុំមនុស្សលើសពី5នាក់ឡាងទៅសូមបញ្ជាក់ថាបម្រាមនេះលៀនដើម្បីទប់ស្កាត់ការឆ្លង COVID-19 បានคลายជាបញ្ហានយោបាយដ៏រសើបមួយនៅ មុនការបោះឆ្នោតប្រធានាធិបតីថ្ងៃទី9ខែមីនានៅពេលមជ្ឈមណ្ឌលអជាវកម្មតូចធំអំពីវនាលឲ្យដកចេញបំរាមកោចតែពួកអ្នកជំនាញការប្រមានថាការដកចេញវិធានការតុបស្កាត់វានឹងកាន់តែនាំឲ្យមានការฉลองរ ieldal time ទាំងដល់ថ្នាក់ធ្វើឲ្យ ជាងប្រព័ន្ធសុខាភិបាលប្រជាជនកូរ៉េខាងត្បូងជាង86%បានចាក់វ៉ាក់សាំងកូវីដ19 2ដូសនិង58%បានចាក់វ៉ាក់សាំងដូសជំរំ។ប្រធានាធិបតីអ៊ុក្រែនកំពុងប្រកាសរហូតដល់30%ទៅដល់กองកម្លាំងកំពុងតែហ៊ាននៅក្នុងពេលដែលកំពុងប្រឈមមុខយ៉ាងតានតឹងជាមួយនឹងរុស្ស៊ី។ ប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានចុះហត្ថលេខាដំណម្លងប្រាក់ខែទៅដល់កងកម្លាំងទាហានរហូតដល់30%ដើម្បីជាការលើកទឹកចិត្តនៅក្នុងពេលដែលកំពុងប្រឈមមុខយ៉ាងតានតឹងជាមួយរុស្ស៊ីសារព័ត៌មានអ៊ុយក្រែន Khaiyau Post <imit> បានដឹងថាប្រធានាធិបតី Volodymyr Zelensky បានចុះហត្ថលេខាលើច្បាប់ដំណម្លងប្រាក់ខែដល់ទាហានចាប់ពីថ្ងៃទី1មីនាដល់ឆ្នាំ2022តាមច្បាប់ថ្មីកងកម្លាំងប្រដាប់អាវុធនឹងទទួលបានការដំណម្លងប្រាក់ខែ30%តាមការលើកឡើងរបស់ប្រមុខ រដ្ឋាភិបាលថានឹងចំណាយប្រាក់ជាង30ពាន់លានដុល្លារ ប្រាក់អ៊ុយក្រែនសម្រាប់ដំឡើងប្រាក់ខែដល់ទាហានទន្ទឹមនឹងរដ្ឋាភិបាលនឹងដំឡើងពន្ធអូស្មန်នឹងពន្ធផ្សេងៗទៀតដើម្បីយកប្រាក់សម្រាប់ដំឡើងប្រាក់ខែឲ្យទាហានក្រៅពីការសម្ដេចដំឡើងប្រាក់ខែទាហានដែលមានប្រាក់ទាបបំផុតគឺនឹងទទួលបាន14000ហរណៃស្មើនឹង490ដុល្លារក្រុមអ្នកជំនាញបានលើកឡើងថាសមត្ថភាពខាងលើរបស់រដ្ឋាភិបាលគឺដើម្បីលើកទឹកចិត្តដល់កងកម្លាំងទាហានឲ្យមានការតស៊ូខ្ពង់ខ្ពស់នៅក្នុងពេលដែលមានសង្គ្រាមវិប្រហាពីរុស្ស៊ីកាត់ឡើង មកនេះផងដែររុស្ស៊ីក៏បានប្រកាសថារុស្ស៊ីមិនចង់មានសង្គ្រាមផ្ទុះឡើងនៅក្នុងតំបន់អឺរ៉ុបនោះឡើយហើយរុស្ស៊ីកំពុងតែស្វែងរកដំណោះស្រាយតាមរយៈកិច្ចការបរទេសដើម្បីបញ្ចប់វិវាទ។ថៃឆ្លង COVID-19 ខ្ពស់បំផុតចាប់តាំងពីខែសីហាឆ្នាំមុនក្រសួងសុខាភិបាលបានប្រកាសកាលពីថ្ងៃពុធថាថៃបានរកឃើញអ្នកឆ្លង COVID-19 ថ្មីដល់ទៅ16,000 462អ្នកជាចំនួនឆ្លងប្រចាំថ្ងៃគពូបំផុតធៀបទៅនឹងចំនួនឆ្លងប្រចាំថ្ងៃចាប់តាំងពីខែសីហាឆ្នាំ2021នឹងអ្នកជំងឺ27អ្នកទៀតបានស្លាប់នៅ24ម៉ោងកន្លងទៅការិយាល័យធនាគារអង្គការថៃបានប្រកាសអ្នកឆ្លងថ្មី14373អ្នកនៅក្នុងពេលជាមួយគ្នាសាលាក្រុងបាងកកបានប្រកាស តាមមណ្ឌលយិតាលិស័កនៅក្នុងសាគមច្រានទៀតនឹងបើកឡើងនៅទូទាំងក្រុងបាងកកដើម្បីដោះស្រាយកំ្នើនៃការឆ្លងថេរចាប់តាំងពីដើមឆ្នាំ2022មកសូមបញ្ជាក់ថាក្រុងបាងកកនាំមកគេខាងចំនួនឆ្លងនិងស្លាប់ដោយ Covid-19 ប្រចាំថ្ងៃក្នុងចំណោមការឆ្លងថ្មីជាង16000នាក់ដែលត្រូវបានប្រកាសកាលពីថ្ងៃនេះ2891នាក់នៅក្នុងក្រុងបាងកកបន្តពីបានឡើងដល់3233នាក់កា ពីថ្ងៃសៅរ៍លោកជូបៃដិនថារុស្ស៊ីនៅតែមានលទ្ធភាពឈ្លានពានអ៊ុយក្រែនខណៈដែលលោកពូទីនថាមិនចង់ធ្វើសង្គ្រាម ទោះបីជារុស្ស៊ីប្រកាសដកกองទ័ពមួយចំនួនចេញពីព្រំដែនអ៊ុយក្រែនយ៉ាងណាក៏ដោយក៏ប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននិយាយការពីថ្ងៃអង្គារថាការវិប្រហាររបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែននៅតែមានលក្ខភាពច្បាស់លាស់ប៉ុន្តែថានំណោះស្រាយការទូតចំពោះវិបត្តិនេះនៅតែអាចស្រេចបានលោកបៃដិនបាននិយាយថាការដកกองទ័ពគឺជារឿងល្អយើងมันទាន់បានផ្ទៀងផ្ទាត់នោះទេយើងមិនទាន់បានមកជាថាអង់គ្លេសយោធារុស្ស៊ីកំពុងតែធ្វើត្រឡប់ទៅមូលដ្ឋានទ័ពរបស់ពួកគេនៅឡើយនោះទេជាការពិតអ្នកវិភាគ បងយើងគឺបង្ហាញថាពួកគេនៅតែស្ថិតនៅក្នុងស្ថានភាពកម្រៀងកំហိုင်းខ្លាំងលោកកូបាបាននិយាយផងដែរថាប្រសិនបាររុស៊ីវាប្រហារអ៊ុយក្រែនវានឹងខ្លាយជាសង្គ្រាមជម្រើសឬក៏សង្គ្រាមដែលគ្មានមូលហេតុឬក៏ហេតុផលលោកបៃដិនបាននិយាយទៀតថាខ្ញុំនិយាយរឿងទាំងនេះមិនមែនដើម្បីបង្ករឿងនោះទេប៉ុន្តែខ្ញុំនិយាយការពិនប្រសិនបាររុស៊ីឈ្លានពាននៅក្នុងពេលប្រហែលថ្ងៃនិងសប្តាហ៍ខាងមុខនេះនឹងធ្វើឲ្យការចំណាយមនុស្សសម្រាប់អ៊ុយក្រែននិងរុស៊ីប្រធានាធិបតីវឌីវ្លាណាមីពូទីនបាននិយាយការពី ថ្ងៃអង្គារថារុស្ស៊ីមិនចង់ធ្វើសង្គ្រាមទេបន្ទាប់ពីប្រទេសលោកខាងលិចបានចោទប្រកាន់ទីក្រុងមូស្គូពីបទប្រមោះបំំកងទ័ពទៅលើទឹកប្រមដែនអ៊ុយក្រែនជាមួយនឹងផែនការឈ្លានពានលោកពូទីនបានប្រាប់សារនិសុទ្ធសាធបរមាមិនមួយបន្ទាប់ពីកិច្ចពិភាក្សាជាមួយនឹងអធិការបដីអាឡម៉ង់លោក Olaf Scholz នៅទីក្រុងមូស្គូថាយើងចង់បានសង្គ្រាមឬក៏អត់ប៉ុន្តែយើងមិនចង់ទេនេះជាមូលហេតុដែលយើងដាក់សំណើសម្រាប់ដំណើរការចរចាពូទីនបាននិយាយថារុស្ស៊ីបានត្រៀមខ្លួនរួចជាស្រេចដាក់ បីបន្តកិច្ចពិភាក្សាស្ដីពីមីស៊ីលនិងបញ្ហាសន្តិសុខផ្សេងទៀតជាមួយនឹងលោកខាងលិចលោកពូទីនក៏បានរំលឹកឡើងវិញថារុស្ស៊ីបានត្រៀមខ្លួនរួចស្រេចនៅក្នុងការបន្តការនាំចិញ្ចឹមអ៊ូស្មាន់ទៅកាន់អឺរ៉ុបតាមរយៈអ៊ុយក្រែនបន្តពីឆ្នាំ2024នៅពេលដែលកិច្ចប្រឹងប្រែងឆ្លងកាត់បច្ចុប្បន្នផត់កំណត់ផ្ទៀងក្លាំងសម្រាប់មនុស្ស78នាក់នៅទីក្រុងទិសចររបស់ប្រទេសប្រេស៊ីល ក្រមមន្ត្រីបាននិយាយការពេលថ្ងៃពុតិទី16ខែកុម្ភៈថាមនុស្សយ៉ាងហោចណាស់ចំនួន78នាក់បានស្លាប់នៅក្នុងគ្រោះទឹកជំនន់ភ្លៀងៗនៃការរអិលបាក់ដីដែលបានវាយប្រហារទៅលើទីក្រុងដូស្រោះត្រកាលពេត្រូប៉ូលីសរបស់ប្រេស៊ីលដោយបានប្រែក្លាយផ្លូវទៅជាទន្លេដ៏ហូហៀនិងបំផ្លាញផ្ទះសម្បែងអស់ជាច្រើនខ្នងក្រុមអ្នកជួយសង្គ្រោះកំពុងប្រញាប់ប្រញាល់ស្វែងរកអ្នកដែលនៅរស់រានមានជីវិតដែលកប់នៅក្នុងភក់និងបំណែកបាក់បែកបន្ទាប់ពីភ្លូដល់ខ្លាំងការពេលថ្ងៃអង្គារបានធ្វើឲ្យមាន រយៈពេលថ្្លាក់ស្មើនឹងមួយខែនៅក្នុងរយៈពេលត្រឹមតែ3ម៉ោងនៅក្នុងទីក្រុងទីស្ចរដោះស្អាតនៅតំបន់ភ្នំភៀកខាងជើងនៃទីក្រុងរីយ៉ូដឺសាណេរ៉ូមានការបារម្ភថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងបន្តបន្ថែមទៀតគណៈក្រមពលុតអគ្គភ័យនិងអ្នកស្មាក់ចិត្តបានជិច្ចសំណល់នៅផ្ទះជាច្រានខ្នងដែលទៀងទៅបាត់ដោយពួកដែលផ្ទះភៀកច្រានគឺនៅក្នុងតំបន់អនាធិបតេយក្រីក្រនៅលើភ្នំវាជាជជុះចុងក្រោយបងអស់ដែលបានវិយប្រហារប្រទេសប្រេស៊ីលជាបន្តបន្ទាប់ នៅក្នុងរយៈពេល3ខែកន្លងមកនេះដែលអ្នកជំនាញនិយាយថាកំពុងធ្វើឲ្យកាន់តែអាក្រក់ទៅអាក្រក់ទៅដោយការប្រែប្រួលអាកាសធាតុក្រុមថាភិបាលបាននិយាយថាមនុស្សយ៉ាងហោចណាស់21អ្នកត្រូវបានជួយសង្គ្រោះទាំងនៅរូ ដោយប្រើសត្វឆ្កែ excavator និងឧត្តមគតិចៈអ្នកជួយសង្គ្រោះកំពុងស្វែងរកអ្នកនៅរស់ជាបន្តបន្ទាននៅមុនពេលវាយឺតពេលទៅហើយនោះក្រមមន្ត្រីបាននិយាយថាមនុស្សប្រហែល300នាក់កំពុងស្ថិតនៅទីជំរកបដអសន្ធដែលភិកចរើនគឺនៅសាលារៀនអង្គការសប្បុរសធម៌នានាបានអំពាវនាវសូមឲ្យជួយປູកអាហារនិងសម្ភារបំពាក់និងមាសសម្រាប់ជនរងគ្រោះ ចារកម្មយុទ្ធីរបស់អង់គ្លេសនិយាយថារុស្ស៊ីជាលັດកំពុងមកជិតព្រំដែនអ៊ុយក្រែន ប្រមុខចារកម្មយោធារបស់អង់គ្លេសបានប្រមានថារុស្ស៊ីកំពុងតែបន្តឆ្លាត់កងកម្លាំងចពោះទៅព្រំដែនជាមួយនឹងអ៊ុយក្រែនបើទោះបីជាមានការអាងដោយក្រុងមូស្គូថាខ្លួនបានដកកកកតបចេញក៏ដោយឧត្តមសេនីយ៍ឯកសៀមជីមហុកខិនហូលជាប្រធានផ្នែកចារកម្មការភិយាចិត្តបាននិយាយថាមានការឃើញការបញ្តាមរត់ពីដាយអូថំភីកិច្ចនៅមន្ទីរពេទ្យទីវ ਿਲ 1ចល័តទីទៅកាន់តំបន់ព្រំដែនការប្រមានចាំងមើងមាត់របស់គាត់បានកាក់ឡើងបន្តពីរដ្ឋមន្ត្រីការភិយាចិត្ត NATO ដែលជួបប្រជុំនៅទីក្រុងប៊្រុយសែលបាននិយាយថាពួកគេមិនបានឃើញផាត់តាំងណាមួយដើម្បីគ្រប់គ្រងដល់ការអះអាងរបស់រុស្ស៊ីថាខ្លួនបានចាប់ដាំដកកងទ័ពទៅមូលដ្ឋានរបស់ពួកគេវិញនោះទេនៅក្នុងសេចក្តីថ្លែងការណ៍ដែលបានចេញដោយក្រសួងកិច្ចឧត្តមសេនីហុកកិនហូលបាននិយាយថាទ ույ តទៅនឹងការអះអាងរបស់ពួកគេរុស្ស៊ីនៅតែបន្តបង្កើនសមត្ថភាពយោធានៅជិតព្រំដែនអ៊ុយក្រែន នេះរំលឹកទៅទាំងការលើកកាមບັນ tham រົດពេះដៃឧធម្មពេកជិះនៅមន្ទីរពេទ្យទិវាល1ដែលកំពុងតែធ្វើដំណើរឆ្ពោះទៅប្រដែនអ៊ុយក្រែនរុស្ស៊ីប្រមានកងកម្លាំងយោធាសម្រាប់ធ្វើការឈ្លានពានអ៊ុយក្រែនមុននេះរដ្ឋមន្ត្រីកម្មាភិជ្ជៈរបស់សម្ព័ន្ធមិត្ត NATO <Sanly> បាននិយាយថាពួកគេនៅតែមានការប្របារម្ភយ៉ាងខ្លាំងចំពោះការបង្កើតយោធារុស្ស៊ីហើយជិតថ្មីម្ដងទៀតបានចម្រាញ់ឲ្យមានកម្លាំងត្រឡប់ទៅរកផ្លូវការទូតស្របតាមការបញ្ញាចិត្តជាអន្តរជាតិរបស់ខ្លួនអគ្គលេខាធិការទីការអង្គការ NATO លោក Jens Stoltenberg <Sanly> បាននិយាយថា NATO កំពុងតែពិចារណាបង្កើតក្រុមសមរភូមិថ្មីនៅអឺរ៉ុបភាគកណ្តាលភាគខាងកើតនិងភាគអាគ្នេយ៍ដើម្បីទប់ទល់នឹងការកម្រៀនកំហែងពីទីក្រុងម៉ូស្គូដែលលោកពរណីថាជារឿងធម្មតាថ្មីមីស៊ីលការពារដែនអាកាសរបស់ចិនបង្ហាញពីសមត្ថភាពរបស់ខ្លួនក្នុងការដេញចាប់គោលដៅរបស់វា យោងតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋបានដឹងថាមីស៊ីលការ بيه ដែនអាកាសឆ្លាតថ្មីរបស់ចិនបានបង្ហាញពីសមត្ថភាពឈានមុខគេនៅលើពិភពលោកនៅក្នុងការញែកដាច់គោលដៅបោកបញ្ឆោតនឹងវិប្រហារទៅលើគោលដៅពុតប្រក័តនៅក្នុងកំឡុងពេលបាញ់សាឡបង QW12 គឺជាមីស៊ីលផលិតនៅក្នុងស្រុកដែលរចនាឡើងដើម្បីទប់ទល់នឹងឧដ្ឋមភិកច្ចៈ drone និងមីស៊ីលដែលកំពុងហោះចូលមកមីស៊ីលនេះបានបង្ហាញភាពត្រឹមត្រូវនៅក្នុងការចាប់បានគោលដៅ drone នៅក្នុងចំណោមកម្មជ្រូច ភ្លើងបញ្ឆោតចំនួន8នៅក្នុងវីដេអូគ្មានការប៉ះឆាតមួយដែលបានចេញផ្សាយកាលពីសប្តាហ៍មុនដោយទូរទស្សន៍ CCTV របាយការណ៍ CCTV បាននិយាយថាមីស៊ីលរបស់យើងមិនត្រូវបានរំខានដោយការបោកបញ្ឆោតទាល់តែសោះហើយបានបាញ់ចំគូដៅមិនទាន់មានមីស៊ីលប្រភេទនេះនៅលើពិភពលោកនៅឡើយទេដែលបង្ហាញជាសាធារណៈនៅសមត្ថភាពបែបនេះនៅក្នុងវីដេអូនៃការស�ិលបងមីស៊ីល QW12 ត្រូវបានដំណើរការដោយមនុស្ស ចំនួន3នាក់ជាមួយជើងទម្ររបាញ់ដាក់នៅលើដីកុក បន្ទាប់ពីវាត្រូវបានបញ្ជូនទៅលើមេឃដោយប្រធានប្រតិបត្តិកមីស៊ីលនេះបញ្ចេញម៉ាស៊ីនមេរបស់វាដើម្បីបង្កើតល្បឿនខណៈដែលវាដេញតាមសញ្ញា In Twaret នៃគោលដៅកំច្រូចភ្លើងបោកបញ្ឆោតត្រូវបានបញ្ជូនចេញទៅនៅពេលដែលមីស៊ីលកាពីដែនអាកាសហោះទៅជិត Drone គោលដៅហើយក៏មានការបញ្ជូនឧធម្មភិកច្ចៈវាប្រហារคล้ายๆដោយប្រើត្រាប់តាមសញ្ញា In Twaret ផងដែរដើម្បីឲ្យច្រឡំជា មួយនឹងមីស៊ីលដែលហោះចូលមកប៉ុន្តែវីដេអូឃ្លីបបានបង្ហាញថាមីស៊ីលមួយនេះមិនអាចពើទៅនឹងការបោកបញ្ឆោតនោះឡើយហើយបានបំបុកកំទេចតរនបានយ៉ាងត្រឹមត្រូវក្រៅពីគោលដៅយុទ្ធនេត្រូនបានបាញ់សាឡបងនេះក៏រួមបញ្ចូលការស្ទាក់ចាប់យ៉ាងជាក់លាក់របស់មីស៊ីលលើគ្រាប់រ៉ុកកែត122មីលីម៉ែត្រផងដែរដែលមានចលនាល្បឿនដែលគេប្រើដើម្បីតំណាងឲ្យមីស៊ីលរឹសយន្តហោះរបាយការណ៍របស់ CCTV បាននិយាយថា គោលដៅលបឿនលឿនត្រូវបានបាញ់ទំទឹកដោយមីស៊ីលមួយនេះដោយសារតែឧបករណ៍បំផ្ទុះ LaSia គាករបស់វាដែលត្រូវបានជំរុញឲ្យផ្ទុះឡើងនៅពេលដែលមីស៊ីលផ្លាស់ទីទៅជិតគ្រាប់រកែកដោយបង្កើតបានជារលកឆក់វីដេអូនេះបានបង្ហាញថាប្រព័ន្ធ Sonze ត្រូវបានភ្ជាប់ ទៅនឹងជើងតម្រោបបាញ់របាយការណ៍និយាយទៀតថាឧបករណ៍ស៊ុនសឺកំពុងត្រូវបានប្រើប្រាស់ដើម្បីប្រមូលត្រិន័យពីលំហាត់សម្ពាធនេះសម្រាប់ការវិភាគបន្ថែមទៀត